បាទរឿង5ឆ្នាំសូមបញ្ចេញភាពស្រិតស្នាគឺយ៉ាងបានមានជួយដល់ទស្សនិកជនទស្សនាបានទៅបាទហេបាទខាងនេះបញ្ហាអត់ជឿទេបាទ1 2 3អេចាំរក5ឆ្នាំព្រោះថាធေါ်សមត្ថទេសូមទីវិញទៀតអត់តបបាទអេបើនេះគឺគឺបើមកខ្ញុំសាក់វិញបាទបាទមិនតូចខ្ញុំសួរកាន់ទស្សនិកជនម្ដងតាមទៅចង់ឃើញខ្ញុំបានមានទៅបើកនេះក៏សូមសម្លេងទៀតឲ្យគុំត្រជូនគាត់ផងបាទបាទសូមអរគុណច្រើនគិតណាបាទតាមតាមរំពោទៅមកខ្ញុំទៅអីយ៉ាមិនបាក់អស់ហើយមកទៀតខាងមិនប្រហែលខែបាទបាទសម្រាប់ទៅសាទៅជុំមកសិនក្រែងគាត់ណាមួយគាត់មិននៅពេលថ្ងៃត្រង់ជុំមកសិនបាទមកទៅស្អុយទៀតបាទបាទរួចហើយបាទបាទណាអូខេលុលទៅនេះតាមមកបើអូខេទេខ្ញុំបាននេះចាំណារត់ជឿ1 2 3អូជឿណាអីណាជឿណាអីណាអត់ទេសាយមកជឿហាកុំទៅខែមកជឿបាទសូមតាមឡាជឿតាមបានបងអាសូមក្រៅជឿមិនមិនចាំមិនបាទអូក៏មកអរគុណដល់លោកចានបាទជាតនេះអ្វីដែលទស្សនិកជនកំពុងតែតឹងរងចាំតាមដានទស្សនាបានជាធម្មតាបាទស្វាគមន៍តឡាបាទខំជស្វាគមន៍តបងទីតអមជួយជាមួយគណៈកម្មការគួរជួយរបស់ពួកគេទាំងចាអមសូមសម្លេងខ្លាំងឡើងទូគណៈកម្មការមកកាន់តែក្នុងថ្ងៃនេះបាទចូលក្នុងតាមដល់ហើយគណៈកម្មការរបស់ខ្ញុំនឹងមានមកមួយជុំនេះបាទជាសង្ខារតែសូមជម្រាបសោះមកជំរាបលើក្រុមតស៊ីឈើបាទសមាជិកទី1ដល់គីសូមជើញស្វាគមន៍ទស្សនិកជនឲ្យលឿនឡើងឯណាលឿននេះអត់ទេអរនេះណាអត់ទស្សនាខាងចៅជឿមកទស្សនិកជនមកដល់ទៅជាសារីតឡាគីជាស្គាល់របស់តាមពេជ្រមកនៅក្នុងឆ្នាំនេះគាត់មានអាយុតែ18ឆ្នាំប៉ុណ្ណោះបាទគឺស្គាល់តាមមកស្រីគាត់ទៅលឿនឲ្យមេដែរសូមជើញគណៈកម្មការរកកន្លែងទស្សនាមកលឿនឡើងគណៈកម្មការច្រឡំច្រឡំទៅខាងនោះវិញសូមជើញខាងមកបាទគាត់ថាមិនគណៈកម្មការបងគាត់គាត់ក្មេងរត់ទៅឡើងក្នុងដើម្បីទៅឲ្យគណៈកម្មការតាមអោអាជីវកម្មសិទ្ធិសេរីឡើងឡើងគណៈកម្មការគាត់កម្មការទៅក្នុងថ្ងៃនេះ បាទ បាទគឺដំណើរចេញឡើងគឺ Mr. Rambo សូមអញ្ជើញរកកន្លែងភាសាបានស្រួលបួលបន្តិច នេះគណៈ អ កម្មការ មកជាមួយនឹងទៅណូបាទសមាជិកទីបន្តរបស់សូមអញ្ជើញស្វាគមន៍ទស្សនិកជនឲ្យលឿនឡើងអីបាទឡើងឡើងដាក់ដៃអាមកចាំមកជួយទៀតទៅបញ្ហាបាទគឺបញ្ហាក្នុងទីចាំនៅហាងខោលៀថ្មីទិញនៅផ្សាយអត់មួយតែណោះអាជំតសូមសម្លេងខ្លាំងខ្លាំងទៅលោកកញ្ញាតាមមកស្គាល់នៅក្នុងថ្ងៃនេះមើលដំណើរចេញមកឡើងគឺ Mr. Pizza រីរី Mr. Pizza មួយគីឡូកញ្ញាដាក់សូមជឿរកឡើងពិសាបានពីមើលអាជំតសូមសម្លេងខ្លាំងខ្លាំងទៅដល់បងគឺក្រហម មានគូស្ទីគេមកឆ្លោះរកដល់មានគូ30គីឡូក្រាមរកដល់មានគូ50ដងឆ្នាំដងដល់ស50ដងទីស្លាប់បាក់មកដាក់លើទៅវិញបាទបាទអាមកពតការបានហើយជាងដល់សូមសម្លេងយ៉ាងណាខ្លាំងខ្លាំងសម្រាប់បងគូគី មួយទៀត ញូឆាឡាវរណាចឹងមកដល់ឡើងនេះរស់ណារំទាក់ជើងចេញទៅមកបីពូខោគេមកក្លឹបយូណាទីទៅមាន30គីឡូក្រាមនេះរកចូលរឿងមួយចំណងមួយដល់ពីរដងឆ្នាំដងចិនដងសម្រាប់ទៀតដាក់វេខាតាមដល់នេះបាទអត់កាត់ ហាង មិនប៉ុន្តែអ្នកខាតាวันจะได้รู้การคุณส่งรถស្វែងរកអ្នកគ្រប់គ្រងកលាករទាំងពីរប្រចាំបាទបាទទស្សនិកជនគ្រប់គ្រងកលាករបងប្អូនមកសូមសម្លេងទៅដល់ខ្លាំងខ្លាំងជឿកលាករបងគឺបងប្អូនបាទបាទសូមអរគុណច្រើនបងប្អូនកលាករបងប្អូនហងនេះហើយនៅឡើងកលាករបងប្អូននេះហើយបាទបងប្អូនកលាករបងប្អូននេះសូមសម្លេងទៅខ្លាំងខ្លាំងជឿកលាករបងគឺជឿបាទ ណាឡើយចាំណា បាទសូមអរគុណច្រើនបាទលើរងតែសូមលើចាប់តាមគុណឬណាបាទជាមួយឡើងចាំពីនេះតាមបាយទុំគ្រូជាមួយសិនតាមឡើងមកទៅខៀវតាមទៅខៀវស្បាយមកទៅគ្រូតាមរបៀបរកខោតោស្បាយនេះនេះហើយចូលក្នុងមកទៅទៅតាមក្នុងថ្ងៃនេះយ៉ាងណាយ៉ាងណីទៅគ្រូកន្លងចូលមកមកលេខអ្វីបាទលេខសមអាបាចាទៅនេះរួចក្លាអូបាក់ផ្នែកតែលួ គេបុកខាងជំនួយ3ដងទៅជ្រុងខាងទៀតចំនួន3ដងនេះគេថាកណាព្រោះឡាបងបងគប់ហោះឡាអីយ៉ាខ្ញុំទៅលូបកបុកទៅដល់បាទបាទស្មោអូគុំក្បាលបាសាយពុតទៅតែបងធ្វើចឹងឡាកបងទៅទៀតបាទឥឡូវតាមទស្សនាការស្វែងគូបងឡាកបងគូហោះដល់បងគូក្រហមរៀបបងបងក្រហមបងស្វែងគូតាមរបៀបអនុម័តលេខជាមួយបាទគាត់កំពុងតែជ្រុំមួយងើបច្រំមួយងើបជ្រុំខាងចំនួន3ដងរួចរំបងដំណើរជំនួសខាងទៀតចំនួន3ដងនេះថាក្នុងថ្ងៃនេះយ៉ាងណាយ៉ាងណីត្រូវយកខ្សែវ៉ាន់នេះជូនសង្សារគឺកំពុងចាំខាងឡើយដាក់កដៅឡើងបែកបាទលើណាគាត់មកឡើងគេណាបាទកាត់សេចក្តីស្មារតីសូមធ្វើការឆែកឆែកកន្លែងទាំងពីរជំនសាបងគោគៀវយកໄວតាមខ្លួន5 5អត់មានទេសំដងទៀតក្រៅកលៀកលកកលៀឆែកអត់ដាក់តែពីរជើងបាទអត់កន្លែងណាឆែកឆែកកន្លែងអូនទៅបាទហាមឡាកចិត្តជាជាកុំធ្វើចិត្តពីរជើងនេះបាទបងប្អូនយកតាមបាទប្រាប់លោកញ៉ាំដែរបងអត់មានគេបាត់បាត់ខ្សែបងខ្លួនទៅដាក់មកដែរបងស្រឡាញ់ខ្លួនដល់ទៅនឹងទឹកទី1សូមជើញលោកកណ្ដាលស្មបាទជំនាញដែរដល់ឈានដល់ទឹកទី1សូមអញ្ជើញសម្រាប់បាមកលើកឡើងក្នុងទឹកទី1រោមវ៉ា បាទ បាទលោកណាចាំកន្លែងសម្រាប់ឡើងក្នុងខ្ញុំតាក់សើចេញនឹងម្ដងក្នុងថ្ងៃនេះបានតាក់ឡើងតាមពីជនសម្រាប់ទស្សនិកជនបានដល់រូបញ្ញាទុកជាអនុស្សាវរីយ៍បាទរៀងគាត់ត្រូវលេងមួយមួយសូមអញ្ជើញដល់កន្លែងសរសើរបាទបាទឈានដល់